Lockdown was up. ជាងក្រោយមួយដល់ជាងក្រោយនេះពីទីណាផែនដែកគាត់លើមួយទីទីចុងក្រោយមកតែសាំក្រោយនេះបាទគាត់ក៏ដកថយផុតតាចូលតាចូលទួយគាត់ទុកជាងក្រោយមួយពីទីណាផែនដែកផែនដែកត្រឹក
ទូទាំងមកគោរពអមព្រឹកស្វាគមន៍ដែរមក
ឧបត្ថម្ភជូនទៅដល់អេម៉ាទឹកប្រាក់50,000 រៀលសុខាវតី50,000 រៀល